ធនីគារជាតិនៃកម្ពុជាចូលរួមពិភាក្សាលើការងារវិស័យធនីគារកណ្ដាលនៅ Basic Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវលោកជំទាវបណ្ឌិតជាសេរីអគ្គទេសាភិបាលធនីគារជាតិនៃកម្ពុជាបានអញ្ជើញចូលរួមពិភាក្សាលើបញ្ហាសំខាន់ៗចំនួន5ក្នុងកិច្ចប្រជុំថ្នាក់ទេសាភិបាលធនីគារកណ្ដាលនៃប្រទេសនិយាយភាសាបារាំងដែលហៅកាត់ថា Francophone បញ្ហាសំខាន់ៗដែលវិស័យធនីគារកណ្ដាលពិភពលោកកំពុងជួបនោះរួមមាន1ការអនុវត្តនយោបាយរូបិយវត្ថុក្នុងស្ថានភាពមិនប្រាកដប្រជានិងមានហានិភ័យក៏ដូចជាសំណើវិវត្តថ្មីថ្មី2ការទប់ទល់និងការផ្លាស់ប្ដូរអាកាសធាតុ3ការបែងចែកភូមិសាស្ត្រនយោបាយ4ការពង្រឹងសវត្ថិភាព Cyber និង5ឯករាជ្យភាពរបស់ធនាគារកណ្ដាលជាមួយគ្នានោះដែរលោកជំទាវក៏បានលើកមតិយោបល់ក្នុងការជំរុញឲ្យមានការចូលរួមបន្ថែមទៀតរបស់មូលនិធិនិងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិក៏ដូចជាប្រទេសអភិវឌ្ឍន៍ក្នុងការគាំទ្រផ្ដល់ហិរញ្ញប្បទានបៃតងព្រមទាំងពង្រឹងកិច្ចសហការនិងសាមគ្គីភាពលើការគាំទ្រគម្រោងវិនិយោគបៃតងដោយការទិញសញ្ញាបត្របៃតងទៅវិញទៅមកជាដើមគូបញ្ជាក់ថាកិច្ចប្រជុំ Francophone ត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំ2ឆ្នាំម្ដងក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសជាសមាជិក Francophone និងផ្លាស់ប្ដូរយោបល់ក៏ដូចជាបទពិសោធន៍លើប្រធានបទសំខាន់ៗពាក់ព័ន្ធនឹងការងាររបស់ធនាគារកណ្ដាល Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ